ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះចែមុំគាត់មករៀបតង់បាទហើយតង់នេះគឺ2គុណនឹង5កម្ពស់5តឹកគឺមានវ៉ានបាទនេះវ៉ាននៅជាប់អញ្ចឹងស្រេចហើយវ៉ាននេះគឺធំណាបាទធំដូចជាលេខវាដូចជា27បាទលេខលេខវ៉ានអញ្ចឹងគឺធំដែរហើយនេះគាត់កំពុងតែរៀបចំហើយបាទមកមើលតូបបាទរៀបចំដាក់ឲ្យស្អាតបាទ ហើយមានតង់មានគ្រប់ខ្នាតហើយនេះតង់ UV បាទបាទមានតង់ UV មានតង់កូរ៉េតង់ឥណ្ឌាបាទឥឡូវចាប់ផ្ដើមមានតង់ឥណ្ឌាទៀតហើយបាទចេញមកថ្មីទៀតហើយហើយតង់ UV នេះគឺ4គុណនឹង5បាទគេហៅថា1កីបាទ4គុណនឹង5បាទមានច្រើនខ្នាតហើយនេះមានតាំងពីស្បៃខៀវមានតាំងពីស្បៃខ្មៅបាទ តង់គឺមានគ្រប់ខ្នាតទាំងអស់តែម្ដងបាទមានតាំងពីជីដាំចកបាទនេះតាំងពីជីដាំចកហើយមានមានលក់ជារាយបាទពុកម៉ែបងប្អូនទិញ10គីឡូ20គីឡូ30គីឡូបាទ50គីឡូ25គីឡូបាទមានទាំងអស់តែម្ដងបាទហើយអរគុណពុកម៉ែបងប្អូនដែលបានជួយគាំទ្រជួយទិញបាទអរគុណខ្លាំងមែនទែនបាទសូមអរគុណច្រើនសូមជម្រាបលា។